ព្រះចាស់ព្រះយេស៊ូវគុណសូមអរព្រះគុណដល់ព្រះអង្គគ្រប់ទាំងពេលវេលានិងកិច្ចការដែលព្រះចាស់បានមាននៅលើលោកនេះឃើញថាព្រះចាស់មានបំណងតែមួយសម្រាប់ដល់មនុស្សលោកគឺមិនចង់ឲ្យអ្នកណាមួយត្រូវសេចក្តីវិនិច្ឆ័យឡើយគុណសូមអរព្រគុណនៅព្រះហឫទ័យដ៏ធំធេងដែលព្រះម្ចាស់បានរៀបចំគ្រប់ទាំងផែនការដ៏វិសេសដែលគ្មានអ្នកណាអាចធ្វើបានគឺមានតែអង្គព្រះម្ចាស់មួយប៉ុណ្ណោះដែលយកជ័យជំនះនៅលើផែនការនេះសម្រាប់ដល់ព្រលឹងមនុស្សសូមឲ្យអស់អ្នកដែលបានជឿចំពោះព្រះម្ចាស់មានចិត្តយល់ដឹងពីព្រះបន្ទូលរបស់ផងព្រះម្ចាស់បញ្ញាចេះចូលមកគោរពហើយនឹងថ្វាយបង្គំដល់ព្រះម្ចាស់នៅថ្ងៃបរិសុទ្ធសូមឲ្យឱកាសនេះបានជាពន្លឺសម្រាប់ជីវិតនិងគ្រប់ទាំងប្រពោដែលព្រះម្ចាស់ផ្ដល់ដល់ជីវិតអស់អ្នកដែលបានចូលមកគោរពហើយថ្វាយបង្គំដល់ព្រះម្ចាស់គុណសូមអរព្រគុណដល់ព្រះអង្គដែលព្រះម្ចាស់ទ្រង់សព្វប្រហាតីនិងបង្ហាត់បង្រៀនទូបង្គំទាំងអស់គ្នាឲ្យបានកាន់តែទទួលគ្រប់ទាំងចំណេះនៅខាងឯព្រះអម្ចាស់កាន់តែចម្រើនឡើងដោយសារអំណាចព្រះជាស្ដាទ្រង់គុណសូមអរព្រគុណដល់ព្រះអម្ចាស់សូមព្រះវិញ្ញាណបរិសុទ្ធយើងមកគុំនៅទីនេះការពីចិត្តទូបង្គំគ្រប់គ្នាឲ្យបានខ្ចង់ទៅឯសេចក្ដីពិតរបស់ផងព្រះអម្ចាស់គុណសូមលើកតម្កើងនាមទ្រង់សូមឲ្យនាមទ្រង់បានប្រកបដោយព្រះពរគុណសូមថ្វាយឱកាសនេះក្នុងនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទយើងបានដឹងហើយពីអតីតមុនខ្ញុំបាននិយាយពីការជាថ្មីអស់អ្នកដែលបាននៅក្នុងព្រះគ្រីស្ទគឺយើងបានកើតជាថ្មីសេចក្តីចាស់បានកន្លងបាត់ទៅហើយគ្រប់ទាំងអស់ក៏បានត្រឡប់ជាថ្មីវិញនៅក្នុងថ្ងៃនេះគឺខ្ញុំនិយាយបន្តពីការកើតជាថ្មីនេះជាលក្ខណៈមួយទៀតសម្រាប់ឲ្យបងប្អូនកាន់តែទទួលបានចាប់បានយល់ពីការកើតជាថ្មីនេះគឺមានសារៈសំខាន់ណាស់ក្នុងសេចក្តីជំនឿដែលយើងជឿចំពោះព្រះអង្គចាស់ព្រះយេស៊ូវនៅក្នុងថ្ងៃនេះសូមបងប្អូនបើកគម្ពីរយូហានជំពូក3ខ3នៅទំព័រ1367ព្រះយេស៊ូវមានបន្ទូលឆ្លើយថាប្រកបមែនខ្ញុំប្រាប់អ្នកជាប្រកាសថាបើមិនបានកើតជាថ្មីនោះគ្មានអ្នកណាអាចនឹងឃើញនគរព្រះបានទេព្រះបន្ទូលនេះគឺនិយាយច្បាស់លាស់ហើយនៃចំគ្លីស្រួលក្នុងការដែលយើងទាំងអស់គ្នាជឿជឿគិតហើយពិចារណាពេលដែលយើងបានឮពាក្យថានគរព្រះនគរព្រះគឺព្រះម្ចាស់ចង់បើកសម្ដែងពីឋានដ៏អស្ចារ្យដែលយើងបានហៅថាជាឋានសួគ៌គឺមនុស្សទាំងអស់គ្រប់សាសន៍មានបំណងនឹកភ្នោពីពាក្យថាឋានសួគ៌ហើយក៏មានបំណងចង់ទៅនៅទីនោះដែរក្នុងព្រះបន្ទូលនេះគឺខ្ញុំបើកពីលក្ខណៈដែលសំខាន់ដែលយើងបានលើកដើម្បីឲ្យយើងទាំងអស់គ្នាមានការចាប់អារម្មណ៍ពីពាក្យដែលថាកើតជាថ្មីនេះនៅក្នុងព្រះបន្ទូលនេះបាននិយាយជាអវិជ្ជមានព
ាសាខ្មែរយើងគឺជាពាក្យគេថាដែលផ្ទុយពីបំណងដែលព្រះម្ចាស់នឹងនិយាយព្រះម្ចាស់បាននិយាយថាបើមិនបានកើតជាថ្មីបានសេចក្តីថាអ្នកណាដែលជឿព្រះអង្គហើយអត់បានកើតជាថ្មីអ្នកនោះគឺមិនអាចនឹងឃើញនគរព្រះបានទេដូច្នេះសេចក្តីជំនឿដែលយើងជឿចំពោះព្រះអត់ទាន់គ្រប់គ្រាន់ទេក្នុងការដែលយើងគោរពក្នុងការដែលយើងដើរតាមក្នុងការដែលយើងអធិដ្ឋានក្នុងការដែលយើងជួយក្នុងកិច្ចការងារព្រះអង្គអត់ទាន់បានពេញលក្ខណៈទេពីព្រោះបទកូពីនេះបានសម្រេចទោះតែយើងបានកើតជាថ្មីទៅបំពេញនៅក្នុងសេចក្តីជំនឿយើងមានចិត្តជំនះនៅក្នុងជីវិតដែលយើងរស់នៅលើលោកនេះចិត្តហើយបានជាបងប្អូនទាំងអស់គ្នាឆ្ងល់ពីអ្នកដែលជឿព្រះមួយចំនួនមានលក្ខណៈផ្សេងមួយជឿព្រះដែរក៏ប៉ុន្តែមានលក្ខណៈផ្សេងនេះហើយដែលព្រះបន្ទូលព្រះបង្ហាត់បង្រៀនឲ្យយើងយកចិត្តទុកដាក់ចាប់អារម្មណ៍ពីពាក្យថាកើតជាថ្មីនេះពីព្រោះមានន័យណាស់បើកណាយើងបានកើតជាថ្មីគឺយើងនឹងបានឃើញនគរព្រះឃើញនគរព្រះបងប្អូនយល់ពីពាក្យដែលហៅថាឋានសួគ៌ដែលជាបល្ល័ង្កនៃព្រះបាននៅទីនោះតែមានព្រះមួយអង្គពោពេញដោយអំណាចព្រះជាស្ដានជាព្រះដែលបង្កបង្កើតគ្រប់របស់សព្វសារពើដែលយើងបានមើលឃើញនៅក្នុងពេលសព្វថ្ងៃនេះព្រមទាំងរបស់ដែលយើងមើលមិនឃើញផងក៏ជារបស់ដែលព្រះបានបង្កើតទុកសម្រាប់ឲ្យអស់អ្នកណាដែលជឿចំពោះព្រះម្ចាស់នឹងបានឃើញរបស់ដែលយើងមើលមិនឃើញនេះហើយជារបស់អស្ចារ្យដែលនៅឋិតថេរក៏មានភាពចំពោះទៅដល់ភាពអស់កលជានិច្ចបើមិនបានកើតជាថ្មីយើងស្ដាប់ទៅដូចជានៅក្នុងលក្ខណៈមួយដែលយើងចាប់មិនទាន់បានពាក្យនេះគឺមានន័យមួយសំដៅទៅលើជីវិតបើកាលណាយើងមិនបានកើតជាថ្មីគឺយើងគ្មានជីវិតទេយើងយល់មិនបានអញ្ញណាដែលរៀនព្រះបន្ទូលព្រះទៅយើងអាចដឹងពីពាក្យពីព្រោះបើយើងជីវិតយើងធម្មតានៅលើលោកីនេះมันអាចមានជីវិតដ៏វិសេសទៀតឡើយចឹងហើយការកើតជាថ្មីនេះអាចជួយឲ្យយើងឈ្មោះទៅជីវិតមួយដែលប្រសើរជីវិតមួយដែលមានតម្លៃខ្ពស់ដែលជាជីវិតអស្ចារ្យដែលព្រះទ្រង់សព្រហតីឲ្យមនុស្សលោកទទួលយកជីវិតនេះបានជាព្រះយេស៊ូវលះបង់បល្ល័ង្កយាងចុះមកក្នុងលោកីនេះដូច្នេះពាក្យដែលនិយាយថាបើមិនបានកើតជាថ្មីគឺសំដៅទៅលើជីវិតអ្នកដែលកើតជាថ្មីគឺអ្នកដែលមានជីវិតជីវិតនេះគឺជីវិតអីជីវិតដែលមានទំនាក់ទំនងជាមួយនឹងព្រះជីវិតដែលមានព្រះគង់នៅជាមួយជីវិតដែលមានព្រះបានដឹកនាំក្នុងការដែលយើងរស់នៅក្នុងលោកីនោះដែរយើងមានភាពស្និទ្ធស្នាលជាមួយនឹងព្រះអង្គអ្វីត្បិតតែភ្នែកយើងមើលព្រះអង្គម្ចាស់មិនឃើញក៏ដោយបងប្អូនមានភាពស្និទ្ធស្នាលនៅក្នុងពាក្យរបស់ផងព្រះអង្គម្ចាស់ដែលហៅថាជាព្រះបន្ទូលព្រះបងប្អូនស្រឡាញ់នៅព្រះបន្ទូលបងប្អូនពេញចិត្តនៅព្រះបន្ទូលបងប្អូនអនុញ្ញាតឲ្យព្រះបន្ទូលមានឥទ្ធិពលនៅលើជីវិត
អនុញ្ញាតឲ្យព្រះបន្ទូលលាងសម្អាតនៅចិត្តដល់ខ្មៅប្រខកនេះឲ្យបានសល់ឡើងវិញដល់ព្រះជាស្ដារបស់ផងព្រះអង្គមួយទៀតជាទំនាក់ទំនងដល់ចិត្តស្និទ្ធជាមួយនឹងអង្គព្រះអង្គម្ចាស់ព្រះយេស៊ូវហើយមានព្រះវិញ្ញាណដឹកនាំដែលមានអំណាចគ្រប់គ្រងនៅលើចិត្តយើងគ្រប់គ្នាព្រះបន្ទូលបាននិយាយថាបើមិនបានកើតជាថ្មីនោះគ្មានអ្នកណាអាចនឹងឃើញនគរព្រះតែបើអ្នកណាដែលកើតជាថ្មីនោះនឹងបានឃើញនគរព្រះអរគុណព្រះអង្គដូច្នេះបើយើងឈ្មោះទៅរកភាពកើតជាថ្មីបងប្អូនឃើញនគរព្រះឃើញដោយរបៀបណាមានន័យថាជីវិតចាប់ផ្ដើមរស់តាមរបៀបនគរព្រះជាភាពផ្លាស់ប្រែរូបកាយរបស់យើងទាំងស្រុងជាការពិសោធន៍នៅក្នុងជីវិតថ្មីដែលយើងរស់នៅលើโลกសព្វថ្ងៃនេះតើរស់របៀបថ្មីនោះមានលក្ខណៈយ៉ាងណាគម្ពីរយ៉ូហានជំពូក1ខ13បានមានព្រះបន្ទូលសម្រាប់ជាជំនួយឲ្យយើងយល់ពីលក្ខណៈដែលយើងរស់នៅក្នុងជីវិតថ្មីនេះគឺជាកូនដែលមិនមែនកើតពីឈាមឬតាមប្រាថ្នាខាងរូបសាច់ឬតាមបំណងនៃមនុស្សឡើយគឺកើតមកអំពីព្រះវិញនៅក្នុងព្រះបន្ទូលនេះព្រះម្ចាស់និយាយឲ្យយើងយល់ពីពាក្យហៅថាមនុស្សសំខាន់គឺមានពីរផ្នែកមួយហៅថាជារូបសាច់ហើយមួយទៀតហៅថាជាផ្នែកប្រលឹងវិញ្ញាណចំណែកព្រះបន្ទូលនេះបាននិយាយពីលក្ខណៈដែលយើងត្រូវចាប់យកឲ្យបានគឺជាកូនដែលមិនកើតមកពីឈាមឬតាមប្រាថ្នាខាងរូបសាច់ឬតាមបំណងនៃមនុស្សឡើយគឺសំដៅទៅលើរូបកាយរបស់យើងពីចុងក្រោយគឺកើតមកអំពីព្រះវិញដូច្នេះបើយើងជឿព្រះអត់បានកើតជាថ្មីគឺយើងនៅក្នុងផ្នែកសាច់ឈាមផ្នែករូបកាយអត់ទាន់បានសម្រេចពីបំណងរបស់បងប្អូនទេយើងប៉ងថាចង់បានសង្គ្រោះចង់បានទៅរស់នៅនគរព្រះចង់ឃើញនគរព្រះទៅអត់រួចទៅអត់បានចឹងហើយបានជាអ្នកដែលជឿព្រះតម្រូវឲ្យយើងយល់ព្រះបន្ទូលព្រះត្រូវតែកើតជាថ្មីគឺកើតមកអំពីព្រះវិញកើតមកអំពីព្រះព្រះបន្ទូលនេះធ្វើឲ្យយើងដឹងជាលក្ខណៈពិតប្រកបបើយើងរស់នៅតាមរបៀបរូបសាច់របស់យើងគឺយើងហៅថាជារបៀបដែលយើងរស់តាមគំនិតខ្លួនឯងតាមចិត្តខ្លួនឯងគ្មានអ្នកណាជាម្ចាស់គ្មានអ្នកណាអាចគ្រប់គ្រងលើចិត្តយើងបានឡើយគឺចិត្តខ្ញុំខ្មែរយើងហៅថាអញនិយមគឺអញស្អីស្អីទាំងអស់គឺអញចឹងហើយបានជាយើងរកចូលនគរព្រះមិនបានបើយើងពឹងលើអញជួយមិនបានឡើយតែបើយើងពឹងលើព្រះបានព្រះម្ចាស់អាចជួយយើងបានដូច្នេះបងនាំអ្វីដែលយើងមានបើយើងពឹងនៅលើខ្លួនយើងអត់មានទំនាក់ទំនងជាមួយនឹងព្រះទេហើយជីវិតយើងអត់បានកើតជាថ្មីឡើយនៅភាពចាស់ដដែល
ទោះបីជាបងប្អូនអ្នកទីឋានទៅរកព្រះយេស៊ូវរាល់ថ្ងៃក៏ដោយទោះបីជាបងប្អូនបម្រើព្រះក៏ដោយបើយើងមិនបានកើតជាថ្មីគឺឥតណីក្នុងសេចក្តីជំនឿដូច្នេះនេះជាលក្ខណៈមួយសំខាន់ហើយជាភាពថ្មីមួយដែលព្រះបន្ទូលនឹងជួយកម្លាំងចិត្តយើងទាំងអស់គ្នានៅក្នុងឆ្នាំថ្មីនេះអស់អ្នកដែលពឹងនៅលើចិត្តរបស់ផងខ្លួនតែតែទុកចិត្តនៅភាពចេះដឹងរបស់ខ្លួនដែលបានរៀនសូត្រមានចំណេះនៅលើលោកនេះគិតថាចំណេះនោះអាចជួយខ្លួនឲ្យបានរួចផុតពីជីវិតដែលមិនត្រូវវិនាសនៅលើលោកនេះការដែលខ្ញុំនិយាយនេះគឺឲ្យបងប្អូនចាប់អារម្មណ៍ពីពាក្យដែលព្រះអង្គថាគឺជាផ្នែករូបសាស្ត្រដូច្នេះបើយើងកាន់ជាថ្មីគឺយើងអត់មេពឹងផ្អែកទៅលើផ្នែករូបសាស្ត្រនោះទៀតទេគឺយើងពឹងទៅលើព្រះដែលបទគម្ពីរពេត្រុសទី1ចំពុះ1ខ23បាននិយាយថាត្បិតព្រះបានបង្កើតអ្នករាល់គ្នាជាថ្មីមិនមែនពីពូជដែលតែងតែពុករលួយនោះទេគឺពីពូជដែលមិនចេះពុករលួយវិញគឺជាព្រះបន្ទូលដ៏រស់ហើយនៅជាប់លោកនេះហើយដែលកើតអំពីព្រះអ្នកដែលកើតអំពីព្រះគឺត្រូវតែទទួលព្រះបន្ទូលរបស់ព្រះអង្គត្រូវតែស្ដាប់ត្រូវតែរៀនត្រូវតែយកចំណេះត្រូវតែមានការដកពិសោធន៍ត្រូវតែមានការគោរពហើយលើកតម្កើងព្រះបន្ទូលនេះទើបយើងបានទទួលភាពជោគជ័យផុតពីផ្នែករូបសាស្ត្រដែលហៅថាជាពូជត្រពុករលួយបើយើងនៅក្នុងសាច់ឈាមគឺយើងនៅក្នុងពូជដែលពុករលួយត្របាត់បងត្រខូចខាតហើយត្របរាជ័យតែបើយើងបានចូលមកដល់ពូជដែលមានពុករលួយដែលយើងមានព្រះបន្ទូលយើងរៀនព្រះបន្ទូលគោរពព្រះបន្ទូលដ៏រស់នេះយើងនឹងបានភាពជោគលោកនៅក្នុងព្រះដែលព្រះម្ចាស់អាចជួយឲ្យយើងមានជ័យជំនះលើសេចក្តីដែលត្រូវវិនិច្ឆ័យសម្រាប់រូបកាយនិងពលិវិញ្ញាណរបស់ផងយើងយើងនឹងមានរូបកាយថ្មីដែលព្រះម្ចាស់ទ្រង់នឹងប្រទានដល់ដូច្នេះបើយើងរស់តាមរបៀបសច្ចាយើងរស់តាមរបៀបមនុស្សនៅលើលោកីយ៍នេះគឺពឹងអាងលើចំណេះជាទី1មនុស្សពឹងអាងលើចំណេះរបស់ខ្លួនបន្ទាប់មកពឹងអាងនៅលើទ្រព្យសម្បត្តិហើយក៏ពឹងអាងនៅលើអំណាចដែលខ្លួនមានអំណាចនៅលើលោកនេះទាំង3មុខនេះជំរុញយើងឆ្ពោះទៅភាពបាត់បង់នៃជីវិតពូកែយ៉ាងណាក៏ដោយមានអំណាចយ៉ាងណាក៏ដោយទ្រព្យសម្បត្តិមហាសាលយ៉ាងណាក៏ដោយគឺត្រូវវិនិច្ឆ័យនៅពេលចាប់ចែងពីលោកីយ៍ត្រូវបាត់បង់ចឹងហើយបានជាព្រះម្ចាស់មានបន្ទូលនៅក្នុងគម្ពីរពេត្រុសនេះឲ្យយើងដឹងថាជាពូជដែលតែងតែពុករលួយសច្ចាគឺជាពូជពុករលួយជីវិតយើងរស់នៅលើโลกនេះ
ប្រកាសជាសបាយមែនអ្នកដែលមានចំណេះអ្នកដែលមានទ្រព្យសម្បត្តិអ្នកដែលមានអំណាចសបាយមែនហ៊ឺហាមែនតែមិនស្ថិតស្ថេរមិនអាចនៅជោគលោកឡើយជួនកាលអ្នកខ្លះបានមួយរយៈក៏ត្រូវភ្លាក់ខ្លួនដំដាបក៏មានដែរតែមិនទាន់បញ្ចប់នៃជីវិតទេតែពេលដែលបញ្ចប់នៃជីវិតទើបឈ្មោះទៅភាពបរាជ័យដែលត្រូវជួបនៅសេចក្តីវេទនាដ៏អស្ចារ្យនោះដូច្នេះតើពូជដែលមិនពុករលួយអាចជួយយើងបានដល់កម្រិតណាដែលព្រះបន្ទូលនេះបានបើកសម្ដែងចំពោះអ្នកដែលកើតមកអំពីព្រះដែលអាចកើតជាថ្មីពូជដែលមិនពុករលួយគឺអត់អ្នកណាដែលទទួលព្រះបន្ទូលព្រះអង្គយកមកអនុវត្តរៀនហើយចិញ្ចឹមគិតពិចារណាក៏រូបហើយធ្វើតាមព្រះបន្ទូលនោះហើយដែលយើងហៅថាជាព្រះបន្ទូលដ៏អស្ចារ្យសម្រាប់ជីវិតព្រះបន្ទូលនោះបានបើកសម្ដែងពីជីវិតដែលជាសេចក្តីលក្ខកំបាំងដែលយើងមានចង្វល់តាំងពីកើតមករហូតមកទល់ពេលនេះថាជីវិតនេះទៅជាយ៉ាងណាព្រះបន្ទូលបានបើកសម្ដែងធ្វើឲ្យយើងដឹងឲ្យយើងយល់ថាជីវិតនេះបើគ្មានព្រះទេគឺយើងនៅក្នុងពូជពុករលួយនោះឯងត្រូវបាត់បង់ព្រះបន្ទូលនេះគឺត្រូវបានលើកឡើងខ្ពស់ជាងនាមនៃអង្គព្រះម្ចាស់ព្រះយេស៊ូវទៅទៀតដែលព្រះបន្ទូលបានបើកសម្ដែងថាដូច្នេះបើព្រះបន្ទូលនេះខ្ពស់ជាងនាមព្រះម្ចាស់ព្រះយេស៊ូវអ្នកដែលរៀនព្រះបន្ទូលនេះប្រកបជាឈ្មោះទៅរកភាពដ៏អស្ចារ្យពិតមែនពីព្រោះយើងថាព្រះយេស៊ូវអស្ចារ្យណាស់ព្រះអង្គអាចជួយយើងបានហើយបើព្រះបន្ទូលខ្ពស់ជាងព្រះអង្គទៀតដូច្នេះព្រះបន្ទូលនេះអាចជួយយើងកាន់តែប្រសើរថែមទៀតនៅក្នុងនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទដែលព្រះបន្ទូលនេះចេញមកអំពីព្រះអស់នៃព្រះម្ចាស់ព្រះយេស៊ូវបងប្អូននេះហើយដែលធ្វើឲ្យអ្នកជំនឿដល់ព្រះម្ចាស់មានលំនឹងហើយទុកចិត្តនៅក្នុងជីវិតដែលយើងបានកើតជាថ្មីនេះត្រូវតែយកចិត្តទុកដាក់គោរពលើកតម្កើងហើយថែរក្សានៅព្រះបន្ទូលឲ្យបានជាប់លាប់នៅក្នុងចិត្តកុំបណ្ដោយបងប្អូនរក្សាព្រះបន្ទូលព្រះគឺមានន័យណាស់ព្រះបន្ទូលនេះជួយរំលឹកដាស់តឿនគ្រប់ទាំងកិច្ចការដែលយើងត្រូវការរស់នៅក្នុងលោកនេះដើម្បីឲ្យយើងបាននៅក្នុងការគ្រប់គ្រងហើយមានភាពសុខសាន្តសម្រាប់ជីវិតនៅក្នុងគម្ពីរទីតូសចំពោះ3ខ5បាននិយាយថាទ្រង់បានជួយសង្គ្រោះយើងមិនមែនដោយការដែលយើងប្រព្រឹត្តដោយសុចរិតនោះទេគឺដោយសេចក្តីមេត្តាករុណារបស់ទ្រង់វិញដោយសារការសម្អាតនៃសេចក្តីកើតជាថ្មីហើយការប្រោះជាថ្មីឡើងវិញនៃព្រះវិញ្ញាណបរិសុទ្ធហើយមួយទៀតនៅក្នុងបទពុទ្ធិនេះតំបងយើងលើកតែព្រះយេស៊ូវយើងលើកព្រះបន្ទូលបទពុទ្ធិនេះថែមព្រះវិញ្ញាណបរិសុទ្ធមួយទៀតចាក់ឲ្យបានជាដែលជឿព្រះមិនអាចប្រកែកព្រះពុទ្ធបិតាព្រះរាជបុត្រានិងព្រះវិញ្ញាណបរិសុទ្ធនេះបានយើងមិនអាចបដិសេធមួយណាបានឡើយព
គឺទាំងបីជាអង្គពេលតែមួយដូច្នេះជាទំនាក់ទំនងជាសេរីអកម្មជាច្រើនដែលយើងត្រូវរៀនពីព្រះបន្ទូលព្រះដូច្នេះដើម្បីឲ្យយើងយល់ពីបទគម្ពីរទីតូសដែលបានជួយឲ្យយើងទាំងអស់គ្នាយល់ពីសេចក្តីសង្គ្រោះនៃព្រះម្ចាស់ព្រះយេស៊ូវដែលអាចជួយឲ្យយើងមានជីវិតថ្មីនោះបានតាមមានលក្ខណៈមានសន្តានបែបយ៉ាងណាគំនិតមនុស្សតែយើងគ្មានព្រះយើងគិតថាសេចក្តីល្អការដាក់ទៀងការដែលបងប្អូនខំធ្វើបុណ្យអាចជួយជីវិតយើងបន្តទៅមុខទៀតបានល្អប្រសើរនេះជាគំនិតដែលយើងតែងតែគិតដែលយើងតែងតែដឹងតែងតែលឺពីជីដូនជីតាយើងបានប្រាប់តតគ្នាមកហើយយើងធ្វើល្អដាក់ទៀងធ្វើបុណ្យនោះនឹងបានជួបជីវិតដ៏ប្រសើរតែបទគម្ពីរនេះបាននិយាយថាការសង្គ្រោះមិនមែនដោយការដែលយើងប្រព្រឹត្តដោយសុចរិតនោះទេសេចក្តីសង្គ្រោះបើបងប្អូនចង់បានជីវិតប្រកបពិតមែនកុំឲ្យពឹងលើការដែលយើងធ្វើដោយខ្លួនឯងពីព្រោះការអ្វីដែលយើងធ្វើខ្លួនឯងមិនអាចចម្លងយើងផុតជំហុកដ៏ធំនោះឡើយចាប់ចេញពីលោកីនេះនឹងត្រូវជួបជំហុកមួយដ៏ធំដែលយើងមិនអាចយល់បានប៉ុន្តែមានអ្នកដែលជឿព្រះអង្គម្ចាស់ដែលលាចាកផែនដីនេះបាននិយាយប្រាប់ថាមានជំហុកមួយធំដែលខាងយើងជាមួយនឹងព្រះបើយើងមិនបានកើតជាថ្មីមិនបានទទួលការសម្អាតពីព្រះវិញ្ញាណបរិសុទ្ធនោះយើងមិនអាចឆ្លងជំហុកនោះបានឡើយចេះហើយបានសេចក្តីថាអ្វីដែលយើងធ្វើល្អនៅលើលោកីនេះគ្មាននាមព្រះអម្ចាស់ព្រះយេស៊ូវគ្មានព្រះបន្ទូលគ្មានព្រះវិញ្ញាណបរិសុទ្ធមិនអាចជួយយើងឲ្យផុតជំហុកដ៏ធំនោះបានឡើយដូច្នេះព្រះបន្ទូលនេះបាននិយាយថាសេចក្តីសង្គ្រោះមិនមែនដោយការដែលយើងប្រព្រឹត្តដោយសុចរិតនោះទេមនុស្សយើងខំប្រឹងណាស់ចង់បានសេចក្តីល្អសម្រាប់ជីវិតប៉ុន្តែដោយព្រោះយើងរោគព្រះមិនឃើញក៏ត្រូវទទួលសេចក្តីបរាជ័យនៅពេលដែលលីចាលោកីនោះចឹងហើយព្រះម្ចាស់នឹងជួយយើងឲ្យយើងយល់ថែមទៀតពីសេចក្តីសង្គ្រោះរបស់ផងព្រះអង្គតើប្រព្រឹត្តបែបណារបៀបណាដើម្បីឲ្យយើងយល់ពីការកើតជាថ្មីដែលត្រូវបានទទួលជីវិតនៃសេចក្តីសង្គ្រោះពីព្រះម្ចាស់ព្រះយេស៊ូវបទគម្ពីរបានបើកសម្ដែងទៀតថាដោយសេចក្តីមេត្តាករុណារបស់ទ្រង់វិញដោយការសម្អាតចិត្តនៃសេចក្តីកើតជាថ្មីហើយការប្រោះជាថ្មីឡើងវិញនៃព្រះវិញ្ញាណបរិសុទ្ធបងប្អូនណាជឿព្រះយេស៊ូវហើយកើតជាថ្មីត្រូវតែមានទំនាក់ទំនងជាមួយនឹងព្រះវិញ្ញាណបរិសុទ្ធថែមទៀតទើបបំពេញឲ្យសេចក្តីជំនឿបងប្អូនបានពោពេញនៅក្នុងការដែលយើងគោរពថ្វាយបង្គំដល់ព្រះម្ចាស់ជាទូអង្គព្រះមនុស្សត្រូវការសេចក្តីមេត្តាពីព្រះដូច្នេះបើគេពឹងនៅលើចំណេះពឹងនៅលើការដែលគេខំធ្វើតែមិនបានទទួលសេចក្តីមេត្តាពីព្រះអ្វីទាំងអស់នោះ
ជាអាសាឯកាសម្រាប់ការសង្ឃឹមនៅក្នុងជីវិតដែលគេបងគួរសោកស្ដាយមនុស្សត្រូវការព្រះសម្មាត្រូវតែការជាថ្មីហើយមានព្រះវិញ្ញាណបរិសុទ្ធបន្តប្រុសជាថ្មីឡើងគឺមិនឲ្យត្រឡប់ទៅភាពចាស់វិញឡើយបើកណាយើងជឿព្រះការជាថ្មីហើយត្រឡប់ទៅភាពចាស់វិញក៏អត់ន័យដូចគ្នាដែរភាពថ្មីនេះគឺបងប្អូនបន្តជាមួយនឹងព្រះរាល់ថ្ងៃមិនឲ្យជីវិតយើងត្រឡប់ទៅភាពចាស់ឡើយបើកណាត្រឡប់ទៅភាពចាស់វិញបងប្អូនហើយបងប្អូនមើលឆ្កែដែលប្រងម្ចាស់ព្រាបដែលលឹកស៊ីកំអួតខ្លួនឯងវាអាក្រក់ដូចនោះហើយចំណាយបានសេចក្តីថានៅពេលដែលយើងស្គាល់ព្រះបន្ទូលរបស់ព្រះពេលដែលបងប្អូនកើតជាថ្មីហើយកុំគិតថាខ្ញុំបានរួចខ្លួនហើយខ្ញុំកើតជាថ្មីហើយខ្ញុំលះបង់ហើយតែពីពេលថ្ងៃក្រោយមកបងប្អូនត្រឡប់ទៅភាពដើមវិញជួយមិនបានទេភាពថ្មីនេះគឺត្រូវបន្តជាមួយនឹងព្រះរហូតដល់ពេលយើងចាកចេញពីលោកនេះទើបមានប្រសិទ្ធភាពក្នុងសេចក្តីជំនឿបន្តរហូតព្រះម្ចាស់នឹងជួយយើងឲ្យមានចិត្តជំនះរហូតបងប្អូនដល់ពេលចាស់សាច់រឿងមែនទេខ្ញុំនិយាយបន្តិចដើម្បីឲ្យបងប្អូនមានការចាប់អារម្មណ៍លោកនេះក៏ដែរបងប្អូនស្គាល់ឬយើងរៀនព្រះបន្ទូលទាំងអស់គ្នាជាផារ៉ាស៊ីហើយគាត់ជាចវាយនៃសាសយូដាមិនមែនអ្នកតូចទេបងប្អូនណាអ្នកធំដុំអ្នកមានមុខមាត់គាត់ជាអ្នកខាងច្បាប់មានចំណេះដឹងជ្រៅជ្រះច្បាស់លោកនៅក្នុងភាសាសម្រាប់នឹងដោះស្រាយដល់ប្រជារាស្ត្រនៅក្នុងសាសរបស់ផងគាត់មុខមាត់គាត់ធំណាស់ហើយការងារគាត់ក៏ខ្ពង់ខ្ពស់ដែរបើយើងគិតថាពីជីវិតដែលមនុស្សរស់នៅលើโลกនេះគឺល្អណាស់អ្នកដែលមានឋានៈដូចនោះអ្នកដែលចេះដឹងដូចនោះគឺល្អដែលយើងបានមើលឃើញចំពោះភ្នែកតែលោកនេះក៏ដែរបានមកឯព្រះយេស៊ូវទាំងយប់គាត់មករកឯងគាត់មករកព្រះយេស៊ូវបាននិយាយថាលោកគ្រូយើងខ្ញុំដឹងថាលោកជាគ្រូមកពីព្រះពេទ្យត្បិតគ្មានអ្នកណាអាចនឹងធ្វើទីសម្គាល់ដែលលោកធ្វើទាំងនេះបានទេអ្នកចេះដឹងតែងតែប្រកែកតែងតែប្រឆាំងជាមួយនឹងទីសម្គាល់ដែលព្រះយេស៊ូវធ្វើគឺគេអត់ជឿទេហេតុអ្វីបានជាលោកនេះក៏ដែរមានការអស្ចារ្យនៅក្នុងជីវិតគាត់ដែលឃើញទីសម្គាល់ដែលព្រះយេស៊ូវធ្វើគាត់និយាយថាជាគ្រូដែលមកពីព្រះពេទ្យថាព្រះយេស៊ូវគឺមកពីព្រះពេទ្យមិនមែនជាមនុស្សធម្មតាដូចអ្នកផ្សេងៗដទៃទៀតនោះឡើយគាត់និយាយថាត្បិតគ្មានអ្នកណាអាចនឹងធ្វើទីសម្គាល់ដែលលោកធ្វើទាំងនេះបានទេមានតែព្រះដូច្នេះព្រះយេស៊ូវមិនមែនជាមនុស្សធម្មតាឡើយតើព្រះយេស៊ូវមានការចាប់អារម្មណ៍នៅពាក្យដែលលោកនីកូដេមបាននិយាយ
ទៅប្រាប់ព្រះអង្គដែរឬទេព្រះអង្គអត់ចាប់អារម្មណ៍ទេព្រះអង្គមិនបានទទួលពាក្យដែលលោកនេះក៏ដែរបានសរសើរដល់ព្រះអង្គនោះទេព្រះអង្គឆ្លើយផ្សេងបើព្រះអង្គចាប់អារម្មណ៍ព្រះអង្គថាប្រកបហើយការដែលអ្នកនិយាយនេះគឺពិតប្រកបព្រះអង្គអត់ចាប់អារម្មណ៍នៅពាក្យនោះទេពីព្រោះពាក្យនោះអត់មានន័យសម្រាប់ដល់មនុស្សឡើយអ្វីដែលព្រះយេស៊ូវយាងមកក្នុងលោកីយ៍នេះមិនមែនសម្រាប់បុគ្គលណាម្នាក់ឡើយគឺសម្រាប់មនុស្សលោកលើពិភពលោកទាំងមូលសម្រាប់ដល់ប្រលឹងមនុស្សទាំងអស់ដែលអាចមានសិទ្ធិទទួលសេចក្តីសង្គ្រោះពីព្រះអង្គបានចឹងហើយអ្វីដែលលោកនេះក៏ដែរនិយាយមិនខុសទេគឺត្រូវណាស់ពិតណាស់ប៉ុន្តែព្រះអង្គម្ចាស់មិនបានទទួលការចាប់អារម្មណ៍នៅពីនេះឡើយតែព្រះយេស៊ូវមានបន្ទូលឆ្លើយថាប្រកបនេះខ្ញុំប្រាប់អ្នកជាប្រកាសថាបើមិនបានកើតជាថ្មីនោះគ្មានអ្នកណាអាចនឹងឃើញនគរព្រះបានទេបងប្អូនព្រះអង្គឆ្លើយផ្សេងប៉ុន្តែចម្លើយនេះចាក់ប៉ះទៅដល់ចិត្តលោកនេះក៏ដែរកើតជាថ្មីដែលព្រះយេស៊ូវតម្រូវអើយអ្នកជឿព្រះម្ចាស់កើតជាថ្មីសំខាន់ណាស់ព្រះបន្ទូលនេះបើមិនបានកើតជាថ្មីនោះគ្មានណាអាចនឹងឃើញនគរព្រះបានទេបងប្អូនហើយយើងមើលចំណេះលោកនេះក៏ដែរដែលជាអ្នកខាងច្បាប់ចេះអសរដឹងជ្រៅជ្រះប៉ុន្តែពេលដែលព្រះបន្ទូលព្រះបានបើកសម្ដែងឡើងតើលោកនេះក៏ដែរចាប់បានទេទទួលបានទេយល់បានទេអត់យល់ទាំងអស់ហើយអ្វីបងប្អូនចឹងហើយបានថាព្រះបន្ទូលព្រះមានសេចក្តីលាក់កំបាំងជាច្រើនចំណេះយើងធម្មតាមិនអាចចាប់បានមិនអាចទទួលបានឡើយលុះត្រាណាតែព្រះធ្វើការអស្ចារ្យនៅក្នុងជីវិតយើងលុះត្រាណាតែមានព្រះវិញ្ញាណបរិសុទ្ធបង្ហាញដឹកនាំទើបយើងអាចទទួលបានហើយចាប់បានដូច្នេះបងប្អូនហើយយើងមើលលោកនេះក៏ដូចគាត់ឆ្លើយដូចម្ដេចគាត់យល់ទៅផ្សេងពីកាសកាលចិត្ត3នេះតើគាត់និយាយដូចម្ដេចគាត់ឆ្លើយថាធ្វើដូចម្ដេចនឹងកើតឡើងបានក្នុងកាលដែលចាស់ហើយតើអាចនឹងចូលទៅក្នុងពោះម្ដាយម្ដងទៀតហើយកើតឡើងវិញបានឬគាត់និយាយទៅផ្នែកសាច់ឈាមមែនទេបងប្អូនព្រះអង្គនិយាយពីផ្នែកព្រលឹងវិញ្ញាណគាត់ចាប់មិនបានគាត់គិតស្មានថាកើតជាថ្មីនេះឲ្យតែចូលមកពោះម្ដាយម្ដងទៀតហើយកើតមកអានោះបានហៅថាកើតជាថ្មីគាត់យល់ក្នុងផ្នែកសាច់ឈាមនេះហើយបានសេចក្តីថាកំពឹងអាងលើចំណេះចំពោះព្រះចំណេះយើងមិនអាចទទួលបានទេទោះតែយើងបន្តៀបចំណេះយើងដាក់ឲ្យទៀតបានយើងអាចចូលទៅចំពោះព្រះបានចឹងហើយបានជាព្រះម្ចាស់បន្តៀបចិត្តអ្នកដែលជឿព្រះអង្គកុំឲ្យបោកតែកណាបោកយើងមិនអាចចូលទៅជាមួយព្រះបានឡើយត្រូវតែទៀបជាមួយនឹងព្រះម្ចាស់ជានិច្ចដូច្នេះយើងឃើញថាចំណុចខ្សោយដែលលោកនេះក៏ដែរគាត់បានឆ្លើយនេះគឺគាត់និយាយនៅក្នុងខាងផ្នែកសច្ចាចឹងហើយបានជាព្រះអង្គម្ចាស់ព្រះយេស៊ូវព្រះម្ចាស់ឆ្លើយថាព្រះម្ចាស់ឆ្លើយម្ដងទៀតព្រះយេស៊ូវឆ្លើយថាប្រកបមែនសម្រាប់អ្នកជាប្រកបថាបើមិនបានកើត
អំពីទឹកហើយអំពីព្រះវិញ្ញាណនោះគ្មានអ្នកណាអាចនឹងចូលទៅក្នុងនគរព្រះបានទេបន្ថែមតំបងគ្រាន់តែថាបានឃើញនគរព្រះប៉ុន្តែនៅក្នុងវគ្គទី2នេះព្រះអង្គម្ចាស់ពន្យល់ប្រាប់ថែមទៀតថាអើយគាត់បានយល់ពីការកើតអំពីទឹកហើយនឹងអំពីព្រះវិញ្ញាណបើមិនបានទេនោះមិនអាចនឹងចូលទៅក្នុងនគរព្រះបានដូច្នេះនគរព្រះសំខាន់ណាស់បងប្អូនឋានសួគ៌សំខាន់ណាស់ទោះតែយើងបានកើតអំពីទឹកទឹកនេះគឺជាសក្តីអាកំបាំងនៅក្នុងព្រះបន្ទូលព្រះទឹកនេះគឺសំដៅទៅលើព្រះបន្ទូលបើយើងមិនបានកើតអំពីព្រះបន្ទូលរបស់ផងព្រះអង្គគឺបើយើងមិនបានមានចំណេះចេះដឹងនៅក្នុងព្រះបន្ទូលព្រះមិនបានគោរពមិនបានធ្វើតាមព្រះបន្ទូលព្រះហើយនឹងមិនបានធ្វើតាមព្រះវិញ្ញាណដែលព្រះម្ចាស់បានដឹកនាំនោះទេមិនអាចនឹងចូលទៅក្នុងនគរព្រះបានឡើយដូច្នេះការចូលនៅក្នុងនគរព្រះមិនមែនការដែលយើងធ្វើល្អការដែលយើងប្រព្រឹត្តល្អនោះទេគឺជាការដែលយើងបានកើតជាថ្មីនៅក្នុងព្រះចឹងហើយបានថាការជាថ្មីនេះគឺសំខាន់ណាស់បងប្អូនឃើញនគរព្រះបងប្អូនចូលទៅក្នុងនគរព្រះហើយបងប្អូននឹងបានរស់អស់កលជាមួយនឹងព្រះដោយព្រោះយើងបានទទួលសេចក្តីសង្គ្រោះពីព្រះម្ចាស់ព្រះយេស៊ូវសូមព្រះម្ចាស់ប្រទានពរ